កញ្ចប់ជំនួយសម្រាប់កម្មវិធីជំនួយសង្គ្រោះបន្ទាន់របស់សម្ដេចប៉ាប់ Francisco ថ្មីត្រូវបានប្រកាសសម្រាប់ប្រជាពលរដ្ឋរងគ្រោះនៅក្នុងប្រទេសអ៊ុយក្រែនវ៉ាទីកង់ញូសបានរាយការណ៍ថាកញ្ចប់ជំនួយថ្មីនេះត្រូវបានប្រកាសដោយលោក Cardinal Konrad Krajewski បេសកជនពិសេសសម្រាប់សម្ដេចប៉ាប់សម្រាប់កិច្ចការសេវាកម្មមនុស្សធម៌ចំពោះវិបត្តិនៅអ៊ុយក្រែនកញ្ចប់ជំនួយនេះត្រូវបានរាយការណ៍ថាគឺត្រូវបានផ្ដល់ដោយក្រុមហ៊ុនកូរ៉េខាងត្បូងមួយដែលត្រូវបានបញ្ជូនទៅអ៊ុយក្រែនហើយត្រូវបានចាត់ចែងនិងជួយបំពេញការងារដោយអ្នកស្ម័គ្រចិត្តអ៊ុយក្រែនប្រមាណជា30រូបកញ្ចប់ជំនួយនេះរួមមានស្បៀងអាហារនិងសម្ភារៈចាំបាច់មួយចំនួនត្រូវបានដឹកដោយឡានទៅដឹកទំនិញ2គ្រឿងដើម្បីជួយសង្គ្រោះពលរដ្ឋអ៊ុយក្រែននៅកន្លែងដែលមានភាពចាំបាច់បំផុតបន្ទាប់ពីរងគ្រោះដោយសង្គ្រាមតាំងពីផ្ទុះសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនមកសម្ដេចប៉ាបបានបញ្ជូនកញ្ចប់ជំនួយប្រមាណជាង106ដងមកហើយដើម្បីជួយប្រជាពលរដ្ឋអ៊ុយក្រែនដែលរងគ្រោះ